អរុនសុស្ដីលោកស្រីនិងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្តាប់ការផ្សាយរបស់វិទ្យុបារាំងត្រជាតិ RFI នៅពេលនេះម៉ោង7ព្រឹកកម្មវិធីព័ត៌មានដែលរឹកមូនីកាក្រសួងការបរទេសកម្ពុជាស្វាគមន៍ប៉ូលីសជប៉ុននៅក្នុងការចាប់ជនសង្ស័យជួញដូរផ្លូវភេទ សភានិងរដ្ឋសំណាររបស់បកកណ្ដាលអំណាចទៅសម្រេចនៅសប្ដាហ៍ក្រោយដោយចាត់ថាបកប្រឆាំងគ្មានភាពស្មោះត្រង់លោកបានគីមូនទំនងជាអាចឈរឈ្មោះជាបេក្ខជនប្រធានាធិបតីកូរ៉េខាងត្បូងជប៉ុនបោះជំហានទៅរកការបង្កើតច្បាប់ពិសេសថ្មីមួយដើម្បីអនុញ្ញាតឲ្យប្រជាអធិរាជជប៉ុនដាក់រីកសម្បត្តិ គណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាបានសម្រេចលើកយកសំណើសុំធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងរដ្ឋសភាប្រកាសផ្សាយ38ថ្មីបីទៅសម្រេចនៅក្នុងកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី31ខែមករាឆ្នាំនេះដែលចោទប្រកាន់គណៈបកប្រឆាំងថាគ្មានភាពស្មោះត្រង់សេចក្តីសម្រេចនេះបានធ្វើឡើងបន្ទាប់ពីសមាជិកគណៈកម្មាធិការចន្ទ្រៃនៃរដ្ឋសភាចំនួន12រូបបានបើកកិច្ចប្រជុំកាលពីព្រឹកថ្ងៃទី23មករា បាទខ្ញុំការប្រែប្រួលទេរដ្ឋសភាជាតិនិងបើកកិច្ចប្រជុំសភាពេញអង្គនៅថ្ងៃទី31ខែមករាខាងមុខដើម្បីសម្រេចធ្វើវិសោធនកម្មបទបញ្ជាផ្ទៃក្នុងនៃរដ្ឋសភាត្រង់ប្រកាសផ្សាយ38ថ្មី3ដើម្បីលុបចោលតំណែងប្រធានក្រុមប្រតិភិដ្ឋនៃរដ្ឋសភារបស់លោកកឹមសុខាដែលមានឋានៈស្មើនាយករដ្ឋមន្ត្រីសេចក្តីសម្រេចនេះគឺធ្វើឡើងតាមសំណើរបស់ក្រុមអ្នកតំណាងរាជគណៈបកប្រជាជនកម្ពុជាចំនួន53រូបដែលបានចោទប្រកា
ជាច្រកមួយដើម្បីចរចាឲ្យមានការដោះលែងអ្នកទោសដែលតាមលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងប្រាប់ក្រុមអ្នកកាសែតនៅក្រៅកិច្ចប្រជុំនេះដោយបានចាប់ប្រកាន់គណៈបកប្រឆាំងថាគ្មានភាពស្មោះត្រង់នោះទេ។គណៈបកប្រឆាំងតែងតែប្រើយន្តការនេះដើម្បីចាប់បង្ខំឲ្យគណៈបកកាន់អំណាចដោះលែងអ្នកទោសរបស់ខ្លួនដោយបានរំលោភទៅលើអំណាចរបស់តុលាការ។សូមបញ្ជាក់ថាកិច្ចប្រជុំរបស់គណៈកម្មាធិការអចិន្ត្រៃយ៍នៃរដ្
ទីកន្លែងដែលមានការប្រជុំនៅក្នុងខេត្តកែបនាថ្ងៃទី23ខែមករាលោកកឹមសុខាក៏បានសរសេរនៅក្នុងទំព័រ ដែលឡាយអ្នកនាំពាក្យសាលាក្រុងភ្នំពេញកាលពីថ្ងៃម្សិលមិញបាទដឹងថាសាលាក្រុងភ្នំពេញបានចាត់មន្ត្រីជំនាញរបស់ខ្លួនទៅចុះសិក្សាតំបន់ដែលគ្រោងរៀបចំជាទីលានប្រជាធិបតេយ្យថ្មីដែលស្ថិតនៅសួនគីឡូម៉ែត្រលេខ 6សង្កាត់រិស័យកែវខណ្ឌរិស័យកែវលោកមេតមានភក្តីអ្នកនាំពាក្យសាលាក្រុងបានបន្ថែមថាសាលាក្រុងនឹងរៀបចំទីតាំងទីលានប្រជាធិបតេយ្យឲ្យចាប់រិះរាល់នៅក្នុងឆ្នាំ 2017នេះចំណែកឯទីតាំងទីលានប្រជ
ទីតាំងទីលានប្រជាធិបតេយ្យនេះធ្វើឡើងក្រោយពីមានការលើកឡើងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនកាលពីខែធ្នូឆ្នាំ 2016 ដែលលោកបាននិយាយថាតំបន់ទីលានប្រជាធិបតេយ្យចាស់នេះគឺបានបង្កការរំខានដល់អ្នកទេសចរនៅក្នុងការកំសាន្តនៅបឹងឆ្នេរឋានវត្តភ្នំ
ក្នុងការប្រតិបត្តិតាមអនុសាររបស់ក្រុមការងារទទួលបន្ទុកបញ្ហាឃុំខ្លួនតាមអំពើចិត្តក្រុមអង្គការសមាគមទាំងអស់នេះក៏បានស្នើជាថ្មីម្ដងទៀតដល់រដ្ឋាភិបាលកម្ពុជាឲ្យគោរពតាមកាតព្វកិច្ចរបស់ខ្លួនក្រោមច្បាប់សិទ្ធិមនុស្សអន្តរជាតិតាមរយៈការអនុវត្តជាបន្ទាន់នៅអនុសាររបស់ក្រុមការងារទទួលបន្ទុកបញ្ហាឃុំខ្លួនតាមអំពើចិត្តរួមទាំងធានាថានឹងមានការដោះលែងអ្នកការពារសិទ្ធិមនុស្សទាំង5នាក់ជាបន្ទាន់ ដែលបានលិចជប៉ុននៅថ្ងៃច័ន្ទបានចាប់ខ្លួនមនុស្ស3នាក់ដែលជាមេខ្លោងជួញដូរមនុស្សពីប្រទេសកម្ពុជានិងថៃទៅកាន់ប្រទេសជប៉ុនការឈានទៅដល់ការចាប់ខ្លួននេះខ្យល់នៅពេលនេះក៏បានធ្វើឡើងបន្ទាប់ពីស្ថានទូតកម្ពុជាប្រចាំនៅជប៉ុនបានសហការជាមួយនឹងសមត្ថកិច្ចជប៉ុនដើម្បីជួយសង្គ្រោះស្ត្រីខ្មែរចំនួន7រូបដែលបានរងគ្រោះដោយសារតែការជួញដូរផ្លូវភេទញឹមសុផារីកា ទីបំផុតមេខ្យល់ជនជាតិជប៉ុន2នាក់និងជនជាតិថៃម្នាក់ត្រូវបានប៉ូលីសជប៉ុនខេត្តកាន់ម៉ាចាប់ខ្លួននៅថ្ងៃច័ន្ទនេះបន្ទាប់ពីស្ត្រីរងគ្រោះចំនួន10នាក់ក្នុងនោះមានស្ត្រីខ្មែរ7នាក់និងស្ត្រីថៃ3នាក់ត្រូវបានសង្គ្រោះពីការជួញដូរដើម្បីបម្រើសេវាកម្មផ្លូវភេទនៅប្រទេសជប៉ុន លោកជុំសុនត្រីអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាថ្លែងប្រាប់វិទ្យុបារាំង RFI ថាសមត្ថកិច្ចកម្ពុជានិងជប៉ុនបានសហការគ្នាយ៉ាងសកម្មក្នុងការតាមចាប់ជនល្មើសដែលបានបោកប្រាស់ស្ត្រីខ្មែរទៅប្រទេសជប៉ុនដើម្បីបម្រើសេវាផ្លូវភេទបន្ទាប់ពីទទួលបានព័ត៌មាននេះពីស្ត្រីរងគ្រោះតាមរយៈទំព័រ Facebook ស្ថានទូតខ្មែរនៅប្រទេសជប៉ុនលោកថាក្រសួងការបរទេសកម្ពុជាបានវាយតម្លៃខ្ពស់លើការងារនេះប្រកបដោយប្រសិទ្ធភាព កាលពីសប្តាហ៍មុនក្រសួងការបរទេសកម្ពុជាបានចាត់ចែងយ៉ាងយកចិត្តទុកដាក់ណែនាំឲ្យស្ថានទូតកម្ពុជាប្រចាំប្រទេសជប៉ុនសហការជាមួយនឹងប៉ូលីសជប៉ុនដើម្បីសាកសួរព័ត៌មានពីស្ត្រីរងគ្រោះរៀបចំសំណុំឯកសារបញ្ជូនទៅតុលាការនិងស្វែងរកជនសង្ស័យនិងអ្នកពាក់ព័ន្ធមកផ្តន្ទាទោសតាមច្បាប់ក្រៅពីនោះក្រសួងការបរទេស តាមរយៈស្ថានទូតក៏បានជួយទៀមទាប្រាក់ខែដែលជនសង្ស័យសន្យាផ្ដល់ឲ្យនិងទៀមទាប្រាក់ជំងឺចិត្តជូនស្ត្រីរងគ្រោះនិងសម្របសម្រួលសម្បត្តិយន្តហោះត្រឡប់មកប្រទេសកម្ពុជាផងដែរ ទោះយ៉ាងណាស្ត្រីម្នាក់ក្នុងចំណោមស្ត្រី7នាក់បានមកដល់ប្រទេសកម្ពុជាវិញហើយកាលពីចុងខែធ្នូកន្លងទៅដោយសារបញ្ហាសុខភាពក៏ប៉ុន្តែស្ត្រីរងគ្រោះ6នាក់ទៀតកំពុងស្ថិតនៅក្នុងប្រទេសជប៉ុននៅឡើយដើម្បីចូលរួមសហការបញ្ចប់ការស៊ើបអង្កេតជាមួយប៉ូលីសជប៉ុនពួកគេនឹងត្រឡប់មកប្រទេសកម្ពុជាក្នុងពេលឆាប់ៗខាងមុខនេះ សូមបញ្ជាក់ថាស្ត្រីខ្មែរទាំង7នាក់រួមមានមកពីខេត្តព្រៃវែងពោធិ៍សាត់កំពង់ស្ពឺតាកែវនិងរាជធានីភ្នំពេញត្រូវបានមេខ្យល់បោកបញ្ឆោតនាំទៅដល់ប្រទេសជប៉ុនកាលពីខែវិច្ឆិកាឆ្នាំ2016ដោយមានការជ្រោមជ្រែងពីបរិយាជនជាតិជប៉ុនម្នាក់ដែលជាម្ចាស់ភោជនីយដ្ឋានមួយនៅក្នុងខេត្តកាន់ម៉ាបរិយានោះបានសន្យាផ្តល់ការងារឲ្យធ្វើនៅភោជនីយដ្ឋានរបស់ខ្លួនដល់ស្ត្រីរងគ្រោះជាមួយនឹងប្រាក់ខែខ្ពស់
ានទៅវិញនិងមិនបានផ្ដល់ប្រាក់បៀវត្សអ្វីឡើយបន្ទាប់ពីបានបើកសាវនាការដោះស្រាយពាក្យបណ្ដឹងចំនួន30តាំងពីថ្ងៃទី20ខែមករាឆ្នាំ2017មកកាលពីយប់មិញនេះក្រុមប្រឹក្សាជំនុំជម្រះគូចបោបានសម្រេចរសារទុកឈ្មោះទាំង368អ្នកនៅក្នុងបញ្ជីបោះឆ្នោតដំបូងដដែលដោយសារអ្នកទាំងនោះមានលក្ខណៈមានលក្ខខណ្ឌគ្រប់គ្រាន់ស្របតាមច្បាប់នេះបើយោងតាមសេចក្តីប្រកាសព័ត៌មានចុះថ្ងៃទី23ខែមករារបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថ្លែងនៅក្នុងវេទិកាសាធារណៈស្ដីអំពីការគ្រប់គ្រងម៉ាក្រូសេដ្ឋកិច្ចនិងថវិកាឆ្នាំ2017នៅថ្ងៃច័ន្ទរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សសិរីវិសុទ្ធបានហៅថវិកាឆ្នាំ2017ថាជាឆ្នាំវឌ្ឍនភាពនៃកំណែទម្រង់ហិរញ្ញវត្ថុសាធារណៈនិងជាឆ្នាំនៃសេដ្ឋកិច្ចឯករាជ្យរបស់រដ្ឋាភិបាលកម្ពុជាការហៅយ៉ាងដូច្នេះដែលហៅផលថាកម្ពុជារក្សាបាននូវកំណើនសេដ្ឋកិច្ចផលិតផលពិតនៅក្នុងស្រុកសរុប 7% នៅក្នុងមួយឆ្នាំនៃរយៈពេល3ឆ្នាំចុងក្រោយនេះហើយចំណូលថវិកាជាតិក៏កើនឡើងជារៀងរាល់ឆ្នាំកម្ពុជាក៏មានថវិកាបំរុងរបស់រដ្ឋដែលអាចធានាសុវត្ថិភាពចំណាយបានរយៈពេល2ឆ្នាំតទៅមុខទៀតផងដែរស្រីសុភ័ក្ររីកា
រដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុលោកវង្សសីវិសុទ្ធបានថ្លែងនៅក្នុងវេទិកាសាធារណៈនៅថ្ងៃទី21មករាថាច្បាប់ថវិកាជាតិឆ្នាំ2007បានផ្ដួចផ្ដើមឡើងដោយគិតទៅលើទិដ្ឋភាពបួនសំខាន់គឺក្របខណ្ឌគោលនយោបាយរដ្ឋាភិបាលបញ្ហាបោះឆ្នោតការផ្លាស់ប្ដូររចនាសម្ព័ន្ធសេដ្ឋកិច្ចនិងហានិភ័យនៃបរិយាកាសខាងក្រៅរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរូបនេះបានហ
กูจำเรียบทาโครงชนามปีปอนด์ลำปีรถทับิบาการปุจิระซาบานกำนันเศรษฐกิจพลัตพอลปิดขนงสรกสรกปัมปีเพียรอยขนมวยชนามจำโนปุนดากาลังมาเพยเพียรอยหอยกาจำนายกาใจบอลบอร์เตกาสันซ่อมประบมรงตุกเมียนกาประหยัดประย้ายลอยไปเลือกกุลยุบใบหนึ่งกรรมวิธีจำนายระบอกกระซุ่งลีมวยลีมวยลูกบัญชาทาโครงชนามปีปอนด์ลำปีรถทับิบาการปุจิกรุงจำนายทับิกาสรกประมาณปีเมินมวยปอนด์มวยร้อยห้าสิบมวยบิลเลียนเรียลหรือประมาณปอนด์ปีร้อยแปดสิบแปดบิลเลียนดอลลาร์สหรัฐ
ដែលជាតាំងដោយរដ្ឋាភិបាលជប៉ុនដើម្បីត្រារិះពិចារណាទៅលើបញ្ហានេះលោកបណ្ឌិតជុនពតមានទេសដាក្រុមគណៈកម្មការដែលជ្រើសតាំងដោយរដ្ឋាភិបាលលោកស៊ីនโซអាបេមានគៀចំនួនប្រាំមួយនាក់នៅថ្ងៃច័ន្ទម្សិលមិញបានចេញផ្សាយនូវអនុសាសន៍របស់ខ្លួនដើម្បីអនុញ្ញាតឲ្យប្រជាអធិរាជជប៉ុនអាចដាក់រាយសម្បត្តិក៏ប៉ុន្តែការសម្រេចជាស្ថាពររបស់គណៈកម្មការនេះនឹងត្រូវជូនដំណឹងនៅខែមីនាខាងមុខ ហើយនៅទីបញ្ចប់នៃដំណើរការសក្តិរាជថ្មីមួយនៃអធិរាជជប៉ុនអាចនឹងចាប់បើកទំព័ររបស់ខ្លួនចាប់ពីចុងឆ្នាំ2018ដល់ឆ្នាំ2019ខាងមុខនេះជាមួយនឹងការឡើងគ្រងរាជរបស់រាជាយាតណារូហីតូនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយព័ត៌មានជប៉ុន គរុមលក្ខាព្រះចៅអធិរាជអាគីហីតូដែលជាបុត្ររបស់ព្រះចៅអាគីរាជហីរ៉ូហីតូបានឡើងស្នងរាជសម្បត្តិពីព្រះបិតារបស់ព្រះអង្គនៅឆ្នាំ1989កាលពីខែសីហាឆ្នាំមុននេះ ព្រះអង្គបានទម្លាយព្រះពីកោបំណងរបស់ទ្រង់នៅក្នុងការដាក់រាជសម្បត្តិក្នុងព្រះជន្មអាយុ81ព្រះវស្សាព្រះចៅអាគីហីតូមានព្រះបន្ទូលបញ្ជាក់ពីការព្រួយបារម្ភយ៉ាងខ្លាំងរបស់ព្រះអង្គពីភាពចាស់ជរារបស់ទ្រង់ភាពចាស់ជរាដែលពុំអាចអនុញ្ញាតដល់ទ្រង់នៅក្នុងការបំពេញតួនាទីរបស់ទ្រង់ឲ្យបានពេញលេញក្នុងនាមព្រះអង្គជានិមិត្តរូបនៃប្រជាជាតិទាំងមូលនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេដែលបានចូលរួមនៅក្ន
ដោយសារតែការបោះឆ្នោតជ្រើសតាំងនិងការបោះឆ្នោតជ្រើសតាំងសមាជិកសភាជាតិនិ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 ងសមាជិ
ប្រជាពលរដ្ឋដែលមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតដោយសេរីនៅក្នុងប្រទេសកម្ពុជាដែលមានប្រជាធិបតេយ្យមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតដោយសេរីនៅក្នុងប្រទេសកម្ពុជាដែលមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតដោយសេរីនៅក្នុងប្រទេសកម្ពុជាដែលមានសិទ្ធិចូលរួមក្នុងការបោះឆ្នោតជ្រើសតាំងនិងបោះឆ្នោតដោយសេរីនៅក្នុងប្រទេសកម្ពុជា
ដើម្បីកំណត់ពីនីតិវិធីនៃការដាក់រាជសម្បត្តិច្បាប់ថ្មីពិសេសដែលនឹងអនុញ្ញាតឲ្យប្រជាអធិរាជបច្ចុប្បន្ននិងតែរូបព្រះអង្គតែម្នាក់ឯងគត់ដែលមានសិទ្ធិនៅក្នុងការប្រគល់ឋានៈនិងមុខតំណែងរបស់ទ្រង់នៅពេលដែលព្រះអង្គនៅមានជីវិតឲ្យដល់ព្រះរាជបច្ចុប្បន្នរបស់ទ្រង់គឺព្រះអង្គម្ចាស់ណារូហីតូ ប្រធានាធិបតីបារាំងលោកហ្វ្រង់ស័រឡង់បានបញ្ជាក់ទៅបំពេញទស្សនកិច្ចផ្លូវរដ្ឋចំនួន2ថ្ងៃនៅប្រទេសកូឡុំប៊ីគោលដៅនៃដំណើរទស្សនកិច្ចដែលចាប់ផ្ដើមនៅថ្ងៃទី21ខែមករាគឺដើម្បីឧទ្ទិសដល់ការគាំទ្ររបស់ប្រទេសបារាំងចំពោះកិច្ចព្រមព្រៀងសន្តិភាពនៅកូឡុំប៊ីដែលបានបិទបញ្ចប់ជម្លោះប្រដាប់អាវុធជាង50ឆ្នាំរវាងរដ្ឋាភិបាលកូឡុំប៊ីនិងពួកឧទាមហ្វាក អតីតអគ្គលេខាធិការអង្គការសហប្រជាជាតិលោកបានគីមូនទំនងជាអាចឈរឈ្មោះជាបេក្ខជនសម្រាប់ការបោះឆ្នោតប្រធានាធិបតីកូរ៉េខាងត្បូងក្រោយពីវិលមកស្រុកកំណើតនៅកូរ៉េវិញលោកកំពុងតែយកចិត្តយកថ្លើមប្រជាជនគ្រប់ទិសទីក៏ប៉ុន្តែរហូតមកទល់នឹងពេលនេះលោកបានគីមូននៅមិនទាន់ប្រកាសបេក្ខភាពរបស់លោកនៅឡើយទេព្រមសឿនសុលណាជូនព័ត៌មានពិសា លោកបានគីមូនអាយុ72ឆ្នាំទើបនឹងបញ្ចប់ភារកិច្ចដឹកនាំអង្គការសហប្រជាជាតិការពីចុងឆ្នាំ2016កន្លងទៅបទពិសោធន៍ដឹកនាំអង្គការសហប្រជាជាតិ10ឆ្នាំធ្វើឲ្យលោកមានលក្ខណៈសម្បត្តិល្អក្នុងនាមជាអ្នកដឹកនាំដើម្បីដាក់បេក្ខភាពជាបេក្ខជនប្រធាននាយកប្រដ័យនៅកូរ៉េខាងត្បូងពិសេសបើលោកចូលទៅគណៈបកអភិរក្សកាន់អំណាចទៀតនោះលក្ខណៈសម្បត្តិរបស់លោកអាចនៅលើកស្ទួយមុខមាត់បកកាន់អំណាចឡើងវិញបកអភិរក្សកូរ
នោះក៏រៃខាងត្បូងនឹងរៀបចំការបោះឆ្នោតប្រធាននាយកប្រដៃមុនអាណត្តិថាបើថាលោកបានគីមុនមិនទាន់ប្រកាសបាយកភិបនៅឡើយតែគេមើលឃើញថាលោកប្រហែលមិនចូលរីវ៉តការងារទេលោកកំពុងតែចង់ធ្វើជំរិតដឹកនាំនៅកូរ៉េខាងត្បូងទៅវិញទេព្រោះថាក្រោយពេលត្រឡប់ចូលទឹកដីកំណើតវិញជាង10ថ្ងៃមកនេះអតីតអគ្គលេខាធិការអង្គការសហប្រជាជាតិរូបនេះបានធ្វើដំណើរទៅយកចិត្តយកថ្លើមប្រជាជនស្ទើរតែគ្រប់ទិសទីបែបយ៉ាងលោកបានបញ្ចុក
ទោះបីជាមានការប្រកាសថាលោកបានទទួលសំណូកជាលួយសុតរ៉បសែនដុល្លារពេលលោកនៅកាន់ដំណែងជារដ្ឋមន្ត្រីការបរទេសក្នុងឆ្នាំ 2005ហើយលោកក៏ធ្លាប់ពាក់ព័ន្ធជាមួយមេក្រុមហ៊ុនមួយរូបដែលជាប់ពាក់ព័ន្ធរឿងពុករលួយក្នុងស្រុកដែររីឯបកប្រឆាំងវិញបានរិះគន់ថាលោកលំអៀងទៅរកអាមេរិកលោកបានគីមុនរងការរិះគន់ថាហ៊ានគ្រប់គ្រងជប៉ុនកូរ៉េខាងត្បូងតាក់ទងនឹងស្ត្រីកូរ៉េដែលគេបង្ខំឲ្យបម្រើផ្លូវភេទទៅហ
ដោយសារតែការបោះឆ្នោតជ្រើសតាំងនិងការបោះឆ្នោតនៅក្នុងប្រទេសកម្ពុជាបានកើនឡើងនៅក្នុងប្រទេសក្នុងទូលេខខ្ពស់មិនធ្លាប់មានទេគឺចាប់តាំងពីឆ្នាំ2001កើតសម្រាប់រយៈពេលមួយឆ្នាំអត្រាកំណើនសម្រាប់ឆ្នាំ2016គឺបានកើនឡើង 7.6% នេះបើយោងតាមគណៈកម្មការជាតិផ្នែកសុខភាពនិងគ្រួសាររបស់ចិន សាមញ្ញមន្ត្រីជាន់ខ្ពស់របស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអះអាងថាកម្ពុជាពឹងជំនួយពីបរទេសតិចតួចគឺនៅក្នុងរង្វង់តែ 26%ថាកម្ចីឬក៏ចំនួនបរទេសគឺមិនអាក្រក់ទេសម្រាប់សេដ្ឋកិច្ចជាតិប៉ុន្តែអ្វីដែលអាក្រក់នឹងគួរឲ្យព្រួយបារម្ភគឺការប្រើប្រាស់ចំនួនឲ្យមានប្រសិទ្ធភាពទៅវិញទេតទៅនេះសូមបញ្ជាក់ស្ដាប់សេចក្ដីរាយការណ៍ដែលរៀបចំឡើងដោយហេងឧត្តម លោកវង្សសៃវិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានបញ្ជាក់ពីការដែលកម្ពុជាបច្ចុប្បន្នពឹងពាក់ចំនួនពីបរទេសតិចទៅតិចទៅពោលគឺប្រហែល 1% ប៉ុណ្ណោះស្មើនឹង 26% នៃចំនួនថវិកាជាតិសរុបគឺវាខុសពីកម្ពុជាកាលពីជាង 20 ឆ្នាំមុន
ទូទៅគឺយើងបានឃើញចឹងវិញមានបងរបបមកដល់ការពីមុនយើងទទួលចំនួនលិខិតគឺជាចំនួនអសំណងប៉ុន្តែនៅនេះជាច្រើនគឺយើងស្ទើរតែលើកំចីមានន័យថាគេទៅខិតចំនួនដែរប៉ុន្តែមានការប្រាក់ទាបឬក៏គ្មានការប្រាក់ដូច្នេះរកជាចំនួនដែរប៉ុន្តែយើងត្រូវសងតើមានតែទេវិញសេដ្ឋកិច្ចទូគីស្រីវុឌ្ឍបញ្ជាក់ថាកំចីឬចំនួនពីបរទេសគឺវាមិនអាក្រក់ទេសម្រាប់សេដ្ឋកិច្ចជាតិប៉ុន្តែអ្វីដែលអាក្រក់នឹងគួរឲ្យព្រួយបារម
ខ្ញុំមានអាជីវកម្មតូចមួយខ្ញុំអត់មានថវិកាតាមទុនសម្រាប់ធ្វើទេអញ្ចឹងនៅពេលដែលខ្ញុំចង់ឲ្យអាជីវកម្មខ្ញុំរីកចម្រើនគឺខ្ញុំទៅខ្ចីលុយជំនួយធានអញ្ចឹងប្រទេសជាតិយើងក៏មានគណៈកម្មការធនធានគេហៅថាមូលធនក្នុងនៃសេដ្ឋកិច្ចគេហៅថាមូលធននេះវាអត់បានគ្រប់គ្រាន់សម្រាប់ជំរុញសេដ្ឋកិច្ចឲ្យមានកម្លាំងលឿនទេ យើងត្រូវការពង្រឹងចំនួនរបស់ទេបាទចំនួនរបស់ទេកម្ចីបរទេសដល់យើងខ្ចីលុយជំនួយគេហ្នឹងសម្រាប់យកមកធ្វើឲ្យចំណូលជាតិកើនឡើងអញ្ចឹងខ្ញុំចង់បញ្ជាក់ថាសំណងរបស់រដ្ឋាភិបាលកាលពីឆ្នាំ96 គឺយើងជាប់តែ 60% រយនៃចំណូលជាតិប្រចាំឆ្នាំប៉ុន្តែឥឡូវនេះយើងសំណងដែលយើងជាប់តែគេវានៅសល់តែ 20% រយនៃចំណូលជាតិទេនេះគឺទិន្នន័យដែលវាអាចឲ្យ ADP អញ្ចឹងមានន័យថា
ចឹងជារឿងល្អបើសិនជាយើងបញ្ចូលពលរដ្ឋសាមញ្ញថាការខ្ចីបរទេសក៏ជារឿងល្អជាទូទៅក្នុងន័យសេដ្ឋកិច្ចជាពាក្យបំណងបរទេសមិនមែនជារឿងអាក្រក់ទេគាត់ណែនាំឲ្យតាមមនុស្សបារម្ភពីរឿងអាក្រក់នោះគឺការប្រើប្រាស់បំណងអត់មានប្រសិទ្ធភាពទេតែជារឿងល្អយ៉ាងណាក៏ដោយលោកវង្សសិវិសុទ្ធរដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចនៅតែបន្តលើកសរសើរពីការខំប្រឹងប្រែងដោយខ្លួនឯងនៃសេដ្ឋកិច្ចកម្ពុជាតាមរយ
ទីបច្ច័យហើយបានលួយចាយរោគហ៊ុនអាចមកជ័យគេមកចាយដែលអត់ចំមុខអានិសុខភាពទៀតក្នុងពលរដ្ឋនេះអាចបានកម្លាំងទៅតាមជំនាញមកទៅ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 
ដែលមានការប្រកាសជាផ្លូវការពីសំណាក់ក្រសួងមហាផ្ទៃនិងអង្គការសង្គមស៊ីវិលនិងអ្នកនយោបាយក្នុងស្រុកដើម្បីជួយដោះស្រាយបញ្ហាប្រឈមដែលកំពុងកើតមានក្នុងស្រុកនិងអន្តរជាតិរួមទាំងអ្នកនយោបាយឆ្នាំគោនយោបាយសេដ្ឋកិច្ចនិងហិរញ្ញវត្ថុសាធារណៈបញ្ចូលពីកត្តាហានិភ័យខាងក្រៅ ដែលអាចធ្វើឲ្យប៉ះពាល់ដល់ការគ្រប់គ្រងជាពិសេសគឺវិធីកម្ពុជាដែលប្រើកម្លាំងទីពីរការអំពើនៃកម្លាំងជាតិចិនជាការរំលោភទោសដែលអាចធ្វើឲ្យប៉ះពាល់ដល់វិស័យអាហារនិងសុខក៏ដូចជាវិស័យពាណិជ្ជកម្មទីបីគឺការចាក់ចេញរបស់ប្រទេសអង់គ្លេសពីសហភាពអឺរ៉ុបដែលអាចធ្វើឲ្យមានការផ្លាស់ប្តូរគោលនយោបាយពាណិជ្ជកម្មជាមួយដៃគូតែទីបួនគឺការលើកឡើងនៃតម្លៃប្រេងនិងតម្លៃនៃសេដ្ឋកិច្ចដែលអាចប៉ះពាល់
เศรษฐกิจกี่สไรวุฒิบัญเจบันไทม ដែលវិស័យអប់រំយើងអត់មានបន្តបណ្ដាវគ្គជំនាញទេភាគច្រើនគឺយើងបន្តបណ្ដាវទៅលើតែបរិហារបាត់ទេ
កម្មវិធីនេះសហការឧបត្ថម្ភដោយកេមប្រូប៊ូទិកជាផលិតផលធម្មជាតិ១០០%មានប្រសិទ្ធភាពខ្ពស់ដល់សុខភាពដូចជាជួយសម្រួលការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសារបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹង សិនបេងយូជាក្រុមហ៊ុនផលិតកាហ្វេធម្មជាតិលីងកាហ្វេដោយម៉ាស៊ីនប្រូបាតនិងមានតែមួយគត់នៅកម្ពុជាគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីគណិតរីចម្រើននិងសកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS កម្ពុជាជាប្រទេសដែលត្រូវបានរំដោះឲ្យរួចផុតពីសង្គ្រាមជាង៣ទសវត្សរ៍កន្លងមកហើយរដ្ឋាភិបាលតែងតែអះអាងថាកម្ពុជាមានសន្តិភាពក៏ប៉ុន្តែសន្តិភាពនេះត្រូវបានគ្រប់រំដាប់ក្រោមស្រមោលនៃអសន្តិសុខជារៀងរាល់ថ្ងៃប្រជាជនកម្ពុជាត្រូវប្រឈមមុខនឹងអំពើចោរកម្មឃាតកម្មគ្រឿងញៀនការរំលោភបំពានផ្លូវភេទនិងគ្រោះថ្នាក់ជាច្រើនផ្សេងៗទៀត បញ្ហាអសន្តិសុខសង្គមទាំងនេះកំពុងតែរារាំងមិនឲ្យកម្ពុជាស្គាល់សន្តិភាពឲ្យបានពេញលេញពិតប្រាកដសូមជាស្ដាប់អមរជនាសន្តិភាពជាពាក្យមួយម៉ាត់ស្រួលនិយាយតែពិបាកធ្វើបើនិយាយដល់សន្តិភាពមនុស្សភាគច្រើនអាចគិតដល់ភាពសុខសាន្តគ្មានសង្គ្រាមគ្មានការទាស់ទែងគ្នាប៉ុន្តែទីពិតទៅខ្លឹមសារពិតប្រាកដនៃសន្តិភាពមិនមែនមានត្រឹមតែប៉ុណ្្នឹងទេសន្តិភាពក៏សំដៅផងដែរដល់ភាពស្ងប់សុខនៃផ្លូវចិត្តតាមរយ
ប្រជាជនកម្ពុជាត្រូវរស់នៅជាមួយអារម្មណ៍ភ័យខ្លាចគ្រប់ពេលវេលាជាពិសេសនៅពេលដែលពួកគេបើកទូរទស្សន៍ឬមើលកាសែតដែលជួបផ្សាយពេញទៅដោយព័ត៌មានអសន្តិសុខសង្គមទាំងនេះជាការពិតបើនិយាយដល់បញ្ហាអសន្តិសុខសង្គមប្រទេសណាក៏មានដែរបើទោះបីជាប្រទេសនោះអភិវឌ្ឍដល់កម្រិតកំពូលហើយក៏ដោយប៉ុន្តែហេតុផលទាំងនេះមិនគួរខ្លាយទៅជាលេសរបស់អាជ្ញាធរនិងអ្នកពាក់ព័ន្ធដទៃទៀតនៅក្នុងការដោះស្រាយនិងបង្ក្រា
ការជួយដូមនុស្សគ្រឿងញៀនលបែងស៊ីសងសកម្មភាពទំនើងនិងការប្រើប្រាស់អាវុធខុសច្បាប់ជាដើមប៉ុន្តែយ៉ាងណាក៏ដោយគេសង្កេតឃើញថាការអនុវត្តគោលនយោបាយនេះនៅមិនទាន់មានប្រសិទ្ធភាពនៅឡើយទេសព្វថ្ងៃបញ្ហាអសន្តិសុខនៅតែបន្តកើតមាននោះក៏ព្រោះតែទីមួយសមត្ថភាពមានកម្រិតរបស់អាជ្ញាធរមានសមត្ថកិច្ចនៅក្នុងការទប់ស្កាត់ឬវេចមុខជនដៃដល់ដែលបានប្រព្រឹត្តបទល្មើសទីពីរការខូបខិតគ្នារវាងជនល្មើសនិងអាជ្ញាធ
ដើម្បីបង្អស់គឺត្រូវបង្កើនសមត្ថភាពជំនាញវិជ្ជាជីវៈឲ្យបានខ្ពស់ដល់សមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដើម្បីឲ្យពួកគេអាចបំពេញការងារប្រកបដោយប្រសិទ្ធភាពជាផុតពីសម្ពាធនៃផលប្រយោជន៍ឬអំណាចការងារនេះនិយាយដល់ខ្លីគឺពង្រឹងនិងពង្រីកគោលនយោបាយដែលមានស្រាប់ប៉ុន្តែទន្ទឹមគ្នានេះអញ្ញាធម៌មានសមត្ថកិច្ចគួរតែពិចារណាពីនិតឡើងវិញផងដែរថាតើអ្វីទៅជាមូលហេតុពិតប្រាកដនៅពីក្រោយបរាជ័យនៃគោល
ការកំចាត់បញ្ហាអសន្តិសុខសង្គមឲ្យខ្ទាតផុតពីប្រទេសគឺជារឿងមិនអាចទៅរួចទេប៉ុន្តែយន្តការបង្ការនានាដែលអាចកាត់បន្ថយបញ្ហាទាំងនេះបានគឺជារឿងចាំបាច់ដែលត្រូវធ្វើខានមិនបានឡើយអសន្តិសុខសង្គមស្ដាប់ទៅហាក់ដូចជារឿងធម្មតាប៉ុន្តែវាបានធ្វើឲ្យប្រជាពលរដ្ឋរស់នៅក្នុងភាពភ័យខ្លាចយ៉ាងខ្លាំងជារៀងរាល់ថ្ងៃហើយភាពភ័យខ្លាចទាំងនេះហើយដែលរារាំងមិនឲ្យកម្ពុជាស្គាល់សន្តិភាពឲ្យបានពេញល
ព័ត៌មានទាំងនេះអាចអានឬស្ដាប់ឡើងវិញនៅក្នុងគេហទំព័ររបស់យើង www.khmer.rfi.fr ទស្សនៈព្រឹត្តិការណ៍ពិភពលោក កាលពីថ្ងៃសៅរ៍ទី21ខែមករានៅក្នុងសប្តាហ៍កន្លងទៅនេះសភាទូគីបានបោះឆ្នោតអនុម័តគម្រោងវិសោធនកម្មរដ្ឋធម្មនុញ្ញរដ្ឋធម្មនុញ្ញថ្មីនេះអនុញ្ញាតឲ្យប្រធានាធិបតីអាក់ដូកានបន្តដឹកនាំប្រទេសរហូតដល់ឆ្នាំ2027នៅក្នុងអំឡុងដើមឆ្នាំ2017នេះគឺរវាងខែមិនិនាខាងមុខប្រជាជនទូគីនឹងត្រូវបោះឆ្នោតប្រជាមតិដើម្បីអាចឲ្យទូគីអនុវត្តរដ្ឋធម្មនុញ្ញថ្មីនេះសូមអញ្ជើញស្ដាប់ព្រមសិនសូ
ប្រធានាធិបតីអូដូហ្គានត្រីអមន្តិចទេព្រោះជាអ្វីដែលលោកបងប្រធានាយូមកហើយមិនឲ្យលោកអូដូហ្គានត្រីអមន្តិចបានបើខ្លឹមសាររដ្ឋធម្មនុញ្ញថ្មីអាចអនុញ្ញាតឲ្យលោកអូដូហ្គានបន្តកាន់កាប់ទូគីរហូតដល់ឆ្នាំ 2029 នេះនៅមិនគិតពីអំណាចថ្មីៗដែលដាក់បន្ថែមពីលើអំណាចបច្ចុប្បន្នផងហើយបើទោះជារដ្ឋធម្មនុញ្ញថ្មីត្រូវឆ្លងកាត់ការបោះឆ្នោតប្រជាមតិក៏គេរំពឹងថាប្រជាជនទូគីនិងបោះឆ្នោតគាំទ្ររដ្ឋធម្មនុញ្ញនេះដែរ
សូមរំលឹកថាលោករិស៊ីបតៃយីបអេកដូហ្កានបានជាប់ឆ្នោតជាប្រធាននាយកដ្ឋមន្ត្រីទូគីនៅឆ្នាំ2019ក្រោយពេលលោកកាន់កាប់រដ្ឋាភិបាលបានដល់ 2 ឆ្នាំហើយបើប្រជាជនទូគីបោះឆ្នោតគ្រប់គ្រងទូគីសាជាថ្មីទៀតអាចគ្រប់គ្រងប្រទេសដល់ទៅ 2 អាណត្តិថែមទៀត ប្រហែលជាកាន់អំណាចដល់ឆ្នាំ2025យោងតាមក្រុមអ្នកគ្រប់គ្រងកំណែទម្រង់រដ្ឋាភិបាលបែរជំរោះនៅទូគីសពថ្ងៃធ្វើឲ្យស្ថាប័នរដ្ឋមានលក្ខណៈផុយស្រួយហើយនេះកំណែទម្រង់រដ្ឋធម្មនុញ្ញថ្មីនឹងជួយទប់ស្កាត់អស្ថិរភាពក្នុងស្ថាប័នរដ្ឋយោងតាមគម្រោងរដ្ឋធម្មនុញ្ញថ្មីទូគីនឹងប្រកាន់របបប្រធានាធិបតីដោយលុបចោលដំណែងនាយករដ្ឋមន្ត្រីតាមធម្មតានៅទូគីដំណែងប្រធានាធិបតីគ្រាន់តែជាដំណែងនៃបទរូ
ប៉ុន្តែកំណែតម្រង់រដ្ឋធម្មនុញ្ញថ្មីនេះនឹងលុបចោលដំណែងនាយករដ្ឋមន្ត្រីតែនឹងដាក់ចេញនៅដំណែងអនុប្រធាននាយកប្រតិភិដី យោងតាមច្បាប់ថ្មីប្រធាននាយកប្រតិភិដីមានសិទ្ធិប្រកាសភាពអសន្នក្នុងប្រទេសមានសិទ្ធិតែងតាំងនិងដកហូតតំណែងរដ្ឋមន្ត្រីនិងមន្ត្រីជាន់ខ្ពស់មានសិទ្ធិរំលាយសភាចោលអ្វីដែលពិសេសទៅទៀតនោះគឺថាយោងតាមរដ្ឋធម្មនុញ្ញថ្មីនេះប្រធាននាយកប្រតិភិដីមានអំណាចរហូតដល់ទៅអន្តរាគមន៍ក្នុងដំណើរការរបស់តុលាការទៀតផង ដូច្នេះក្រុមសារដ្ឋធម្មនុញ្ញបច្ចុប្បន្នដែលចែងពីឯករាជ្យភាពរបស់តុលាការទូគីនិងត្រូវរលីកសុលតវិញបើអាចជ្រៀតជ្រែកចូលក្នុងកិច្ចការរបស់តុលាការបានហើយរឿងអីដែលលោកអេកដូហ្គានមិនសប្បាយចិត្តត្រង់នេះហើយដែលអង្គការក្រៅរដ្ឋាភិបាលអង្គការសិទ្ធិមនុស្សរួមទាំងក្រុមប្រឆាំងជាច្រើនមានការព្រួយបារម្ភថារដ្ឋធម្មនុញ្ញថ្មីនេះអាចនឹងឲ្យទូគីធ្លាក់ក្នុងរបបផ្ដាច់ការបាន គ្រប់គ្នាដឹងថាលោកអេកដូហ្គាននៅមិនសុខបកមិនល្ហើយទេតាំងពីមានរដ្ឋប្រហារពាក់កណ្ដាលខែកក្កដាឆ្នាំមុនមកលោកអេកដូហ្គានបានបញ្ចេញកណ្ដាប់ដៃដាច់រដ្ឋាភិបាលទូគីចាត់ចែងបោះសម្អាតជនក្បត់ជនដែលខូបខិតទម្លាក់រដ្ឋាភិបាលទូគីដែលកើតចេញពីការបោះឆ្នោតស្របច្បាប់អ្នកសារព័ត៌មានមន្ត្រីទាហានគ្រប់ជាន់ថ្នាក់រាប់ពាន់រដ្ឋមន្ត្រីត្រូវបានបញ្ឈរជើងឬក៏ជាប់ឃុំដោយសារតែអាចជាប់ពាក់ព័ន្ធរដ
ដែលមានកម្រិតមិនអាចឲ្យលោកធ្វើអ្វីបានពេញដៃពេញជើងហើយមើលទៅទើបបានជាកំណែតម្រង់រដ្ឋធម្មនុញ្ញថ្មីនេះបានចាប់កំណើតឡើង សម្រាប់ប្រជាមតិតេតតងគម្រងរដ្ឋធម្មនុញ្ញថ្មីនេះមើលទៅប្រជាជនទូគីប្រហែលជាអាចបោះឆ្នោតគ្រប់ត្រួតពេញទីទន្ទឹមនឹងការបន្តចាប់ខ្លួនជនសង្ស័យក្នុងរដ្ឋប្រហារទូគីសពថ្ងៃកំពុងរងគ្រោះដោយភារកម្មបកកាន់អំណាចឆ្លាតវៃខុសស្នាផ្ដោតលើនយោបាយការពារសន្តិសុខចង់មិនចង់ក៏ប្រជាជនអាចនឹងបោះឆ្នោតគ្រប់ត្រួតរដ្ឋធម្មនុញ្ញថ្មីប្រជាជនប្រហែលសង្ឃឹមថាបកកាន់អំណាចអាចនឹងការពារសន្តិសុខជាតិនិងអ
ពីព័ត៌មានរបស់វិទ្យុបារាំង RFI ពេលព្រឹកពីម៉ោង 7:00 ដល់ម៉ោង 8:00 និងពីម៉ោង 10:00 ដល់ម៉ោង 11:00 ថ្ងៃរសៀលពីម៉ោង 1:00ដល់ម៉ោង 2:00និងពីម៉ោង 4:00ដល់ម៉ោង 5:00និងពេលយប់ពីម៉ោង 7:00ដល់ម៉ោង 8:00 ស្ដាប់វិទ្យុបារាំង RFI ពិភពលោកស្ថិតក្នុងដៃរបស់លោកអ្នក ពិធីបុណ្យចូលឆ្នាំចិនដែលនឹងចូលមកដល់នៅប្រមាណថ្ងៃខាងមុខទៀតនេះអ្នកលក់ផ្កាអង្គាសិលជាងដប់គ្រួសារនៅឯកូស្ពានជួយចង្វាភ្នំពេញបានរឧថាដើមផ្កាអង្គាសិលរាប់ពាន់ដាររបស់ពួកគាត់លក់មិនសូវដាច់នោះទេដែលពួកគាត់មានជំនឿថាឆ្នាំនេះដើមអង្គាសិលមិនចេញផ្កាពណ៌លឿងតាមការកំណត់ដោយសារតែថ្ងៃសែនចូលឆ្នាំបង្ខិតមកខែមួយប្រជុំនឹងការលក់មិនសូវដាច់យ៉ាងដូច្នេះអ្នកលក់ប្រុសស្រីស្ថិតនៅក្នុងទ
ខ្ញុំមកឲ្យដើមគួរគេឲ្យដល់2000ទេណាលោកហោឆ្នាំម្ដងដល់ដុល្លារ30000អីណាពីរមឺនដល់គេយកមកបងទៅអស់ប្រហែលតែបងក៏បងថាលក់បាញ់ចឹងណាមកហ្វាន់2000ហើយខាតទាំងស្រុងខាតទាំងថ្លៃទឹកថ្លៃស៊ីចុកអីខាតទាំងអស់លក់អត់បានហ្នឹងបាទខាតទាំងខាតចង់មិនចង់ឲ្យរត់ទៀតណាប៉ុន្តែរត់ទៀតខ្ញុំរត់ទៀតឆ្នាំក្រោយតាំងទាំងអស់គ្នាហ្មង បើការបងមុខទៀតមកឡានងាប់ចឹងទាំងអស់នោះប្តីពុនគាត់ណោះ
ខ្ញុំនៅមានមកអត់ហើយយើងហ្នឹងឆាតក៏ចូលពាន់ហ្នឹងបងមិនខាតពី300ហើយហើយយើងឲ្យផ្សងសំណាងឲ្យអ្នកទិញឆ្នាំនេះហៅទៅហោកទៀតហោកតាល្អថោកគេធៀបធៀបទៅនឹងអាកាបោះយួនណាហ្នឹងហើយអាកាមកពីយួនហ្នឹងម្ដងមកដើម 100 ប៉ុន្តែតាទោះមិនក៏វាខុសគ្នាដែរមិនដឹងគេប្រើវិធីអីតាគេល្អដូចណាយើងយើងធ្វើវាធម្មជាតិសិនធម្មជាតិដាក់ទឹកម៉ាស៊ីនធម្មតាហ្នឹងគួរមិនងាយអីខ្ញុំចូលមកហ្នឹងកន្លះខែតើមិនងាយទៀនពី 3 ថ្ងៃទៀតមួយខែពេញប៉ុន្តែនៅមកភាពជាយ៉ាងពេលដូចគ្នាកាលពីឆ្នាំទៅឆ្នាំហ្នឹងមកដល់ថ្ងៃនេះបងថាឆ្នាំមុនលក់ស្ទើរតែអស់ទាំងស្រុងហ្នឹងហើយមកឡានទាំងអស់តែទិញគេថែមទៀត ដល់ឆ្នាំនេះនៅហ្នឹងដើមដែលទិញតាំងពីស្រើមិនដំបូងខ្ញុំដើមតលមកយើងហូបចុកតាំងលុយនិយាយទៅមកសອບមកដើមមកចុងហ្នឹង 2,000 ជាងចាអ្នកខ្លះ 3,000 ជាងតាមតិចតាមច្រើនបើពោះខ្ញុំអស់តែ 2,000 ជាងឆ្នាំហ្នឹងមកកន្លែងណាកន្លែងណាថាទៅមកកន្លែងតាមពីថាប្រហែលមាន 10 រៀលឡើងទៅលើដល់ 100 ជាងអីបងកំពុងតែកាត់ទៅតែនឹងតម្លៃប្រហែលអាហ្នឹងវា 60 70 ចាំតែអ្នកទិញខ្មែរចិនយួនណាបងភាគច្រើនខ្មែរភាគច្រើនពេលនេះគេការឆ្នាំនេះមួយណាលោកតាជាងអូឆ្នាំទៅលក់ដាច់ជាងឆ្នាំទៅវាដាច់ច្រើនជាងឆ្នាំហ្នឹងខាតចូល 1,000 ជាងបាទអត់មានអីផ្លូវឆ្នាំហ្នឹងហូបការចេញមកហើយការហិចអស់ហើយតាំងដល់ថ្ងៃការហិចអីការវាច្រើនជាងចេញអូបាទហិចមុនថ្ងៃខ្លាំងងាប់ ខ្លាំងងាប់ខ្លាំងងាប់ខ្លាំងហិចចឹងមកចេញចឹងអាខ្លះអាខ្លះអត់តាន់ថ្ងៃទេចឹងគេអត់ទិញខ្ញុំបើនេះវាចាំថ្ងៃរបស់គេអាចថាយើងលក់បានចឹងបងអត់សង្ឃឹមទេមើលទៅមានសោបួនថ្ងៃទៅដល់អត់សង្ឃឹមហ្នឹងមានអីមានការណាលក់ទេបើការចេញអស់ហើយមានអីត្រូវជប់ជុលដើមមួយទៀតមានថាខាតឲ្យលុយសងគេវិញហើយនេះយើងខាតដល់ស្អីយើងហៅស៊ីវាមិនស្អីឯងខាតក៏បើយើងខាតលេងល្បែង ខ្ញុំនេះនឹងស្វាយមកស្វាយទៅតាមមួយនេះគេតលតយចាស់លុយទេមជឿទេអីមកយលុយយលុយទៅនេះមកយកមកបងជ័យលុយឯកជនឯកជនទៅតាមមកស្អីហ្នឹងហើយរបស់ឆ្នាំយើងដល់បានដើមយកឲ្យគេមកឆ្នាំនេះអត់អលីងអត់ទៅមើលតាមដើមអូនយកលុយទៅគាត់ហ្នឹងអាខ្លះលក់មិនចាញ់ផង ดาวมะเนะมะเนะสัก2,000เชียงឡើងเนาะมึงนําទៅดาวจิต3,000แต่มึงตุกตุลชนะเอามาឆ្នាំนั้นจับទៅเอาตะลุยติ้งบายบ้านโหนี่สอบบุญไงទៀតเนาะบุญไงนี่นึงคันแม่อูนี่เตะติ๊กอังกัดมักอังกัดมันสักตาเตะอูนี่มือปลาในทั้งอ๋อปลายืนก็อัดใส่ละอ๋อเวียใส่จังนะฉันนึงเนี่ยลูกอูก็จะเนี่ยหาเอาสังคมไม่รู้มันขาดเจอนะอูนี่เฮาลุยติ้งก็ห่มมา เทียบไปเจอเหมือนฉันนั่นเลยฉันมุนเขาเคยใช้อ่ะฉันนั่นเลยอดเป็นดาวไม่อดบานตามไปเนี่ยอดสั่งดาวมันจ้องไม่ใช่ไหมเลยออกมาแล้วติงการการเกี่ยวกับการออกไปปอนนะเอาหนกตาหนำจังนี่คือจิกาเลือกล้างระบอลเนี่ยลุกดาวกาอังกฤษเซอร์จึงรับครูซานเลยกลุ่มเปลี่ยนโจรจงว่าตายมาคางเติบดอลตีนุยยืนหนึ่งเคยนำกาอังกฤษเซอร์รอบก่อนดาวมันโชดโดยเจียจงการเมืองจริง ได้ดังคลั่งเงียนกาบอลเรื่องคลาสเครียนหนึ่งคลาสติดหมดจีดามเติมฟูเป็นใบติงเขาเนอร์ฉันนั่งไงคุณลุงเนี่ยลุงอยู่ด้วยกันได้ยังไงนั่งไงขาดเชิญขาดได้ลุงไอ้เนี่ยลุงแปะไงเทียนน้องใจเกย์ก็อยากกอดน้องจึงเมียนลุยนาแต่วันนี้เอาเนอร์เมียนลุยนาที่ติง ใจเกย์ยอมเหาซีบุกเนี่ยเมียนมาเกย์เหาซีดาวหกไฟเนาะจิกากอบสมกอลพิจารณาในเนี่ยลุดามกาอังกีเซลเมียนตักหมกสนุดปลัวลุ่มมันเจ็งนั่งมันยางเตียนสถานในกราวมกำไรทั้งไงกระดากูซำหายไว้บานเจียนในชั้นนี้ดามกาอังกีเซลปีบะลุ่มมันแล้วลุ่มได้ปังตายสถานในขนมดำไหลมุ้ยโซนสางดอมพอดจองบานเจ็งเมียนกาจราสลักเลี้ยงเนี้ยดอยยมมีอัดตาอัดสลักเตียน โยมก็เก็บกลางสลับงอมบ่าแต่บ่ต้องออกกระทรวงนะเดี๋ยวก็จังบ่เกี่ยวช่วงชั่วโมงซึ่งบ่ให้สิออกกระทรวงเนาะเพิ่นเวียนเวเธออดจังแนวเพียง 4 ថ្ងៃติ๊ด 3 ថ្ងៃก็ละไปจะบ่แต่บ่ตัวมีแต่บ่ชาวก็บ่
ครับสนามนะครับทั้งอ้อมครับทั้งตัวเองครับทั้งติงเกทั้งอ้อมหลายกิ๊บไซได้จังไหมเนี่ยคืออัดไอ้ที่บ้านลุยยมอ้อมลุยประมาณไงยังมีประมาณใบไงกันนะมีเหมือนนักแข่งมวยไทยปีมาปิดตาเยอะอัดไอ้เจนต่อจ้าที่เขาอัดกาเชิญ สมุนไงจะต้องไหวจากเขาสมัยที่ก็ลุกไปจะได้อะไรอ๋อได้ลุกหัวชนะหมอดองชนะจังลุกจะต้องโอ้พี่จังจ้าแต่ช่างมือต้องช่วยชอนเป็นเต้นคือจะเชิญมันเป็นการอัดอัดมองใหญ่จังเพื่อใจจ้าบ้านเราเวียบ้านจะมาเรื่องดาวมาดาวปีดาวจังกะเนื้อกะอมเรื่องอัดจังสมองเวียอัดจังนะโดยถ้าพี่เชิญโดยถ้าเธอใครโจชนะใครมุ้ย เบอร์โจชนำขายมวยยังวิเคราะห์ขายวิเคราะห์ขายวิวิหยาบไปอัดใจยังเธอมันตักมันไอ้มันกัดกลมันอัดใจเนี่ยหายมือกาคู่คู่หาแล้วนางเตี๋ยวเตี๋ยวมั้งเบอร์ในซอเตี๋ยวเตี๋ยวเฮ้ยเราเป็นจังเนี่ยติงยังเคยเตี๋ยวหายกามก่อนพอเตี๋ยวแกอัดจังติงแกด่าเมื่อเราเอายืนจำได้ไหมในชั้นมือเราการเตี๋ยวแผลหัวต้องการจังอยากใส่ล้อ ไปจะไปทำไปมาล้อไปล้อได้ก่อนทำอยากโดนตอนชั้นมุนเยอะมั้งนั่งไปก็ต้องเดินเลือกข้างบนเลยอันนั้นแปดแสนหรอไหลแปดแสนเนี่ยสำหรับบรรดาชั้นมุนมุนตามกลางกีซันลุ่นได้คือตัวมันประจำในจานกูซามนามไต้หวันยิงชนะมันเป็นใบย่อยนามไหนเมียนาเราเอาลุยโจดามทรงเทวินจำเราอะไรชั้นหนึ่งหกปีกับมวยเฮ้ยแพมเฮ้ยจำเราบ้านนั่งจ้า ชั้นหนึ่งชั้นหนึ่งห้าสมองหักห้าจังสมองผูกกลางงวดเฉินตีมวยงวดตีมวยอัดเฉินดามกลางกีซ่าตะบานกีปลาปลาในขนมอากาปิธิบอลโจชนำจันบิดนามปีแซนเนจจอกสายสลายเฉินดาวิปุกเกมียนจุ่มเนื้อทาดามกลางกีซ่าดักในขนมเตะหอยเมียนจองลอยเตยจมวยพองลุน้อมอัดปุกเกอร์ซีมิดบ้านเนียวกาชนำทมวยดามกลางกีซ่านิติดเศร้าตะบานกีนอมยกปีขาดกระเจ๊กกำปองทม ปอลคือเหมือนแมนนอมโจปีเวียดนามดูเต้แต่ดัดเจียงเต้คือฉันนั่งเวียดนามจ้าใช่ไหมยังเพี้ยติ๊กบรรทัดทำไมยังบาเกนเนี่ยเมียนบางฮางคำทมเกมมาติงกลมไตโซนจานสูบบรรทัดปีการสระบิชุลูกนันยิงอาโจลเตอร์อันหรือสระกับสายลังวิ่งกามวิธีแดงสรงระบบวิชุบารัง RFI นึกนุ่งเกี่ยหาตรงปอ www.khmer.rfi.fo รู้จีพิซาบารัง www.khmer.rfi.fr เดสนาซาปอดมินใต้ในไทยนี้ซาปอดมินขมายจำใส่เรื่องเอาไว้คละยังสดับไรสุเพะดำนั้นประเทศดำนางรีสำเร็งเพื่อแต่งในรัฐสภีระบาลูกกัมสุขาคือเชียร์ประเทศนบัตสำคัญระบักกษัตริย์ขมายประนีเคมบูเดียเดลีล้างจำลองเชื่องเรือตมปอมกทาปะปะจีจุนกำหนดการปะดิแชดดอธนะปะสังกรุเชียร์เชียร์กรมสำเร็งเพื่อติก แคนาดาได้ผลโยธามีเจียกิดขัดคำปรังไพร์ดับใบบ่มบัดสำเร็จปะประช้างหนึ่งบัตรกาจอจ้าจุ่มวิญญาตุนโยบายโดยปะปะจีจุนบานน้อมมกภายในการระบักล้วนดับใบดอกเมตรามวยปีบัดเป็นเชียร์ติขนมรัฐสภีแต่ทลอปดอธนะ กรมสมเลยเพื่อติดดาวปะสังกูจีตขณะนี้เชียร์ในมัตรรูปในรัฐพอจอจ้ากล่าวกาบอชนาวชามปีปอนดับบุญเคมบูเดียดาลีสร้างสมได้เนี่ยนอมเปียปะปะจีจุนลูกเชียงวนทาวีเชียกำห้อระบบปะสังกูจีตได้เชียร์เยี่ยมนอมออยเมียนกาดอเลยมันไตรสัตมนุได้จบปุ่นธนีกีขนงกาจอจ้าจมวยปะปะจีจุนกัมพูจีจำนายเนี่ยนอมเปียปะสังกูจีตลูกแย้มปัญญรัตสมได้การสาวสไลจมปูดำนาถอยกล้วยในสถานการณ์นโยบายนี้แต่ปะประช้างมันตอนสมรัยทาหนึ่งโจรวมสมัยประจุม ปิ้งอ้องไงตีสามสมุยแม่กระดาดับใบบอชนาทความโตรวิสาตนกรรมหรือยังนานุตีพนมเป็นปองวิ่งแต่จำลองเชิงเรื่องนิทากณะกรรมธิการพร้อมเอาสพีดอกดำไนปีลูกกลมสุขาคือลูกในยุโรปมาไต้หุ่นแสนและบานประดามกลุ่มนัดกาปิสัตดามมุนในขนมปฏิสวิสนาเอาเฟอร์วิสาตนกรรมเมตราใส่สัปปรมใบทำไมใบในบัตรบัญชีเตยขนมระบารสพีดับใบลูกดำไนระบารลูกกลมสุขาปีประเทศนำนางริสสำเร็จเพื่อเตยในรสพีเนี่ยวิเพียรนโยบายลูกอุบะเรตปรับพนมเป็นปอง การเฟอร์วิสาตนกรรมบัตรบัญชีเตยน้องในรัฐสภาคือจิการมันสบายเจ็ดระบอบลูกในยุโรปมาไต้หุ่นแสนเชื่อมวยนังกณะปะสังกูจิตขนงกาจอจานโยบาย
កម្ពុជាថ្មីនិងរដ្ឋសម័យកម្ពុជាដាក់ចំណងជើងរឿងនេះស្រដៀងគ្នារដ្ឋសម័យកម្ពុជាជ្រើសយកតំណែងប្រធានក្រមមតិភាគតិចនៅរដ្ឋសភានិងចប់នៅថ្ងៃទី31មករាចំណែកកម្ពុជាថ្មីដាក់ថាវាសនាប្រធានក្រមមតិភាគតិចក្នុងរដ្ឋសភានិងត្រូវបញ្ចប់នៅថ្ងៃទី31មករាកម្ពុជាថ្មីរំលឹកសាវតាទាំងស្រុងនៃការដកតំណែងក្រមមតិភាគតិចនៅរដ្ឋសភារបស់បកប្រឆាំងដែលស្ដែងថាការធ្វើវិសោធនកម្មនេះគឺចេញពីខាងគណៈបកកណ្
ដោយសារតែការបោះឆ្នោតជ្រើសតាំងនៅខែមិថុនាឆ្នាំនេះដែលបានបញ្ជាក់ថាលោកហ៊ុនសែនជាប្រធានរដ្ឋមន្ត្រីនៅក្នុងសភាដែលបានបោះឆ្នោតជ្រើសតាំងប្រធានរដ្ឋមន្ត្រីដោយសារតែការបោះឆ្នោតជ្រើសតាំងនៅខែមិថុនាឆ្នាំនេះដែលបានបញ្ជាក់ថាលោកហ៊ុនសែនជាប្រធានរដ្ឋមន្ត្រីនៅក្នុងសភាដែលបានបោះឆ្នោតជ្រើសតាំងនៅខែមិថុនាឆ្នាំនេះដែលបានបញ្ជាក់ថាលោកហ៊ុនសែនជាប្រធានរដ្ឋមន្ត្រីនៅក្នុងសភា
ในรัฐสภาปลอมแต่งสร้างสมัยลูกชิงวันท้าการมันเมียนเพียบสมรรถจีดามแฮดนอมอันเมียนวิสาตนากรรมดำใบดอกยุนการสันตเนียนิจิงแต่ปะเตียงปีเนื้อแต่อาจูบสันตเนียคีบานจำในลูกยามปัญญาตอบท้าตกเอาซาเทียนมาเตจีเนวินิชัยเจาะเรื่องนี้เรื่องสำคัญเลยตุ่มปอมุกระบกกรรมปุจิธรรมวยเทียดคือบุคลากรวิจุเอบีซีเฟอร์ยุติเนกาประช่างวิจุอาซิสไรได้จุ่มรุ่งออยรัฐาปิบาอเมริกาบ่มนอลขมายจุ่มแปะขนมสมัยลุนนอลกรมการเงินวิจุเอบีซีบานนอมคณีเฟอร์ยุติเนกาในตามบันไดเพลิงมุจุ่มล้วนในตามชีกรองได้สอดเซนเลือดจึงจางรถยนต์ระบกลวนทาประช่างวิจุอาซิสไรได้ความโตรอเมริกาลุยขมายกรมการเงินนี้บัญชีทายุติเนกาในหนึ่งเฟอร์ล้างระหดอมินกาความโตรจานหายปุ๊กเกิดฟื้นปฏิกรรมหนึ่งมุกวัตถุอาซีเซรีหนึ่งมุกสถานตูดอเมริกาเรื่องสำคัญมวยเตี๋ยระบบแคนเบอร์เรียดาลีเวงคือประเทศสหบุรีในกัมพูชีนิเยธาการน้อมเจงสักบานปะอาฮอยนิจิกาบัญชีระบบมนตรีประเทศต่างปีสโลเปเดมิเอนการิกุนจิยูมกฮอยจุ่มเวงเพียบข้อเงียนในกำลังตราดักจิงจูนสักเตกันสหบุรีในการปะปอลปะอิทานแคนเบอร์เรียดาลีโยงประพบมนตรีสหบุรีตามประปอนสับสายสหบุรีเดอะสเตรทแชมป์เจงสายการปิทายจันทาสหบุรีชุบน้อมโจกสักปีกัมพูชีกาปีแคบิจิกาดับเบิ้ลชลอยตอบหนึ่งบอมร้านระบบรถทาปีบากัมพูชีลือการนอมเจงใส่ต่างอ่อจำนายเนี่ยนอมเปียกระซูงรายนังทำมาปุ๊บก็มันจะได้ท้าการนอมเจงเติร์ปอาบดออสันเลือดตุ่มปอมุกมาใช้มันแม่นเรื่องดำเนินประเทียนกรมสำเร็จมาแต่เพื่อติดปะประชังตีแต่ขมาใช้บันยกเติบไซเลือดตุ่มปอตีปีคางขนงดอยดัชมลองจึงทาสเพียนังประชุมลบดำเนินลบกรมสุขะเนื้อไงตีสามสมุยเมกาเรื่องสำคัญระบบขมาใช้คือมันไตรปะสังกูชิตสไวรกอันตรากุมเรื่องเนี่ยเมียนอำนาจจู่เลยเอาเวียดนามเนื้อแคดสไวเรียงมันไตรปะสังกูชิตสนาเอาอภิบาลแคดอันตรากุมการในเวียดนามดำสร้อยจอบมังกรปรุ่มได้เลยมวยโดยแปดสับประมุ่นเนื้อการในเนี่ยมีอำนาจขนมแคดสไฟเลี้ยงช่วยได้สายเอาเวียดนามเชียงมวยปอนไฮตาปนแต่อัญญาท้อทลายท้ามนตรีปะประช้างมันสกอตีต่างดับปีมันดังเลขาระบบกรมประชาปะสังกูเชียนในแคดสไฟเลี้ยงเลือกลางทาปูรอบเวียดนามบานดำสระจอบบังโก้ปรุงด้านเลขมวยร้อยแปดสับประบุนทัดขนมภูมิโดนตีคมตัวได้สับจันตรีขณะกษตรกรขมายเวียดนามดำระอ้อยดำสระเคลียปีบังโก้หาสมัยชิมวยคะแนนได้เนี่ยมีอำนาจกบาลจู่ได้เอาเวียดนามประมาณเชียงมวยป้อนสายสับประปีเฮตาในขนมภูมิก่อหรือไซคมตัวได้ภูมิกุกแตนภูมิแตนมาสับจันตรีแคดสไฟเลี้ยงมันตรีปะสังกูเชียนบารมคลายบัตมองได้โดยซาเวียดนามชัวนังปลาอยู่อยู่เติร์กคลายเติร์กจิตตุ่มลบดังมันเจ๊งเติร์กสมภัยดักปีบันดังอาปีบาแคดสไฟเลี้ยงลูกแมนวิบอลปรับขมาแชมทาขณะกรรมการบานน้อมเนี่ยดักปีบันดังเติร์กจงอลบางฮางกีตังแต่ปุ๊กเก้มันดังกันไลนาพ้องกอดมันเห็นเติร์กจงอลพองเลื่อนนิ่งจิตตีกรอบการวิธีปอดเดมิเรียไปเป็นมือม้าระบอบวิชูบราวน์ตรีจิต RFI ในปรกนี้บันเชียนหมกดาที่เป็นจับมันต่อปีนี้คือจีการวิธีปอดเดมิเอนจีพิศาบารังหายน้ำมันประบายหนึ่งสามสัปดาห์ที่ขังมุกนี้โลกแดนมาสตาการวิธีปอดเดมิเอนคล้ายจีพิศาขมายได้นั่งจมเรจุนโลกแดนในปอดเดมิเอนตอนแฮกกาแตงในกัมพูชีเนื้อจุ่มเวนพิภพโลกยังเชื่อมสมองคนจมพูแพร่ระเพื่อระบอบอารมณ์เนี้ยได้ตายแต่สตับการสายระบอบยังหายนิ่งเชื่อมกับสมองคนองวิซาแต่บานช่วยบรรจีบประชาชนที่ในปีนี้นิ้งเชื่อมรัฐมนตรีการในสาขาการวิจัยบางแห่งอ๋อสมองคุณนิ้งส้มจุ่มเรียบเรียง